ni kasten kaya na ako ito kita pliyong na ngay pliyong sat ta na na pliyong na ta. It shouldn't be too bad a thing. It's not a thing. Friendly, you know. Pam chim ep so ka do che so stai da na khnia nyom bat bon leng ngai ni keu chi ngai ti 3 ti 4 da nyom ma dal amrech hai episode ni nang chanh mon ke moe tae da sa tae jeung phai nang jeung visit khmai community hai lai jeung ma dal wat wat chmu wat mon chmu wat chmu ai nyom phlech chmu wat te te wat thom machakaran ដងហើយហើយវត្តនៅនេះគឺខុសពីវត្តស្រុកជើងដោយសារតែបាយជាគេសង់ពីលើផ្ទះចាហើយផ្ទះម្ដុំនេះគឺជាផ្ទះ all community របស់ Seal Toll អញ្ចឹងទៅម្ដុំហ្នឹងគឺផ្ទះដូចគ្នាតែម្ដងតើមួយជាន់ឲ្យព្រួយការពីមុនគេអត់នៅខ្ពស់ហ៎ហើយគាត់ប្រាប់ខ្ញុំថានៅនេះហ្នឹងផ្ទះខ្លះមាន500ឆ្នាំ50ឆ្នាំក៏មាន100ឆ្នាំក៏មានដែរថាសូមស្វាគមន៍ពុទ្ធបរិស័ទដែលបានចូលរួមក្នុងពិធីបុណ្យកឋិនទានសាមគ្គីអញ្ចឹងនេះក៏គេធ្វើបុណ្យកឋិនណែអ្នកគ្នាហើយល្ងាចណានេះបាទមែនលុំទេបាទហេឡូអ៊ំនេះអ៊ំផោះអ៊ំស្រីអ្នកក្រោយឆើគេដងភ្នំអីហ្នឹងហើយនៅដងភ្នំនៅចកេះភ្នំអីចឹងណាសូនេះមានតុងជាតិអាមេរិកភាសានេះនៅអាមេរិកនៅតុងជាតិខ្មែរតុងពុទ្ធសាសនាតុងបបៃតងនេះខ្ញុំអត់ដឹងតុងអីទេប្រហែលតុងតុងរដ្ឋរបស់ Washington ហើយជាមួយនឹងតុងអាមេរិកឥឡូវឆើគាត់ពងអុចធូកអីអូអានេះហៀងត្រជាក់តែអត់ដូចតែពេលយើងនៅម្សិលមិញនេះអ្នកខ្ញុំសុំមិញជាក់ខ្លាំងយកឡើងនិយាយឡើងហឹងស្គាមឡើងញាត់ស្គាមហ្មងបាទគេពូនភ្នំខ្សាច់កន្លែងគេពូនភ្នំខ្សាច់នេះតចូលឆ្នាំបានគេពូននៅស្រុកនោះគេបរៀនអក្សរខ្មែរដល់កូនខ្មែរហ្នឹងនៅក្នុងវត្តអញ្ចឹងណាអក្សរចាំវិញអូខេនេះស្មានអក្សរអូខេអូខេឥឡូវយើងនឹងចេញពីវត្តទៅកន្លែង community ខ្មែររបស់យើងអញ្ចឹងអ្នកទាំងអស់គ្នាឃើញថានៅនេះវត្តគឺរៀងខុសប្លែកពីវត្តនៅស្រុកយើងដោយសារតែគេសង់មិនក៏ដោយតែមិនគឺត្រូវតែគោរពតាមស្តង់ដាររបស់អាមេរិកចៃថាមាន exit ណាហើយមានបន្ទប់ទឹកមានបិទផ្លាកហើយត្រូវមាន emergency exit មានបង្គំមាន alarm មានអីច្រើនយ៉ាអញ្ចឹងឥឡូវយើងទៅណាទៀតចាយើងនឹងទៅហាងខ្មែរហាងលក់ម្ហូបហាងលក់អីតែមុនហ្នឹងទៅរញ៉ាំអីសិនអូខេទៅញ៉ាំអីសិនហើយសំណំលេងទៅហាងខ្មែរឲ្យដឹងថាម្ហូបនៅហាងនេះយ៉ាងម៉េចមានអីលក់អញ្ចឹងណារត់ទិញត្រីងៀតឥឡូវយើងជួយអានេះហើយហើយយើងទាញវាមកវ៉ាវអរគុណបងអូ finally អូខេណានេះគឺត្រូវទៅដាក់ខ្សែក្រវ៉ាត់ទាំងមុខទាំងក្រោយហ្មងលើកទី1ដែលខ្ញុំជី Tesla ហើយចង់និយាយថាអ្នកនរគ្នាប្រហែលជាអត់ដឹងទេថា Tesla គឺជា T
stream ខាបងខ្ញុំមួយតែវាអាចវាមិនងាយនឹងមានទេណាព្រោះអីនៅស្រុកខ្មែរយើងអត់មានកន្លែង charging station ហើយទោះបីយកទៅបើកនៅស្រុកខ្មែរក៏បាក់ព្រោះអីនៅស្រុកយើងគឺថាដឹងហើយបើកអត់គ្រប់ LAN អត់អី So yes Hello បងចឹងនេះមាន monitor screen មកគេមួយចឹងមកហើយ LAN ហ្នឹងអត់មានសោទេណាសោ LAN ហ្នឹងគឺនៅក្នុង application ទូរស័ព្ទហ្មងចឹងហ្នឹងនេះគឺគេ control ខ្យល់ fan speed ហើយអូវ៉ាវហ្នឹងហើយហ្នឹងហើយវាយេយេអូដាក់នេះខ្យល់ខ្យល់ចៃថាយើងមិនបាច់ស្រេអាតឡើងខ្យល់ព្រួយនៅនេះអត់មានកន្លែងស្រេតឡើងខ្យល់ចុះឡើងអីនៅដូចឡានធម្មតាអញ្ចឹងនិយាយទៅ everything គឺនៅលើ screen នឹងទាំងអស់ហ្មងអូ my god តែមិនតានេះក៏អត់មានចាហ្នឹងបើកអូ wow អូយ៉ាខ្ញុំណែនាំឲ្យស្គាល់គាត់បងមករាគាត់នេះcode engineering in Facebook so cool ហើយនេះយើងនៅ town បាហ្សីឃើញមាន chat time មាន bakery មាន dim sum cool wow so nice ចាំបើកទ្វារអានេះមែននោះអា wow យកមួយទៅតាមឡេង yeah just amazing everything on the button on the buttonចង់និយាយថាសំបីតាកន្លែងទាញនេះក៏អត់មានក៏អត់មានប៊ូតុងឲ្យទាញនិយាយទៅគឺត្រូវចុចអា screen នឹងទាំងអស់ហ្មងចាំឲ្យស្រុកខ្មែរបើកអីហ្នឹងអូតូបន្តិច driving វាស្រែកងាប់ហ្មងម៉ូតូដល់ចិត្តកសែកនេះយើងមកឌីមសឹមឌីមសឹម which one Chai Palace Yes So nice Vietnamese stage yeah.Chinese? Look like Vietnamese. You. Okay, ឥឡូវយើងចេញពីញ៉ាំអីហើយ ហើយពីញ៉ាំអីចាំ dim sum. អញ្ចឹងឥឡូវយើងទៅណាទៀតទៅ ទៅហាងខ្មែរម្ដង និយាយតែខ្ញុំអត់ដឹងថាត្រូវទៅណាទេគឺមេបាទមេទៅណាគឺទៅនឹងលេងជិះ Tesla ហ្នឹងនេះចង់និយាយថា Tesla ហ្នឹងបើសិនជាម្ចាស់វៀតណាមនេះទាំងអស់គ្នាចាំមើលពេលម្ចាស់វៀតណាមហើយយើងមកជិតឡានណាប្រាក់ឡានហ្នឹងផ្លឹបផ្លែតចឹងហ្មងហើយនោះនៅខាងនោះគេប្រាប់ថា safety recording activate ឯណានេះក្រុងតាខ្មៅអ្នកនរគ្នានេះតាខ្មៅនេះសុវណ្ណភូមិ Arts Association នៅភ្នំពេញបើកណាឥឡូវចកោតគឺក៏អត់មានកាន់ចកោតទេអូអត់ទេកោតអូខេវ៉ាវអញ្ចឹងដល់ពេលវាបាត់ផ្លូវកោងពេកអញ្ចឹងវាប្រាប់វាលោតលើអេក្រង់ហ្នឹងប្រាប់ថាយើងនឹងកាន់ចកោតផងដើម្បីបើសិនជាវាបាត់អត់ដល់កន្លែងauto parking ហើយវាចូលតែអសភី mode ខ្លួនវាមែនអូខេឥឡូវយើងបានមកដល់ផ្សារនៅស្រុកខ្មែរមានឈ្មោះថាផ្សារសុវណ្ណភូមិថ្មីវ៉ាវមានជាអសវៀតណាមមានអសថៃមានអសអង់គ្លេសតែអសខ្មែរធំជាងគេអ
โอเคโซนี่คือชื่อดาราจำเรียงมาในโซคอนเสิร์ตวิลไง30ชนามีบอลอัมบุญนั่งนมพลายไอ้ yeah wow ชิ้นใหญ่ยังไงจ้าชิ้นใหญ่ชิ้นใหญ่ I like พลายไอ้นมจ้านมไว้ขนาวขอบขนาวก็อันนี้ปองเตี๊ยโก้ได้ไหมไงชมนี่ลูกของที่ก้องเทียดกับสไลด์โอ้สวายโอ้สวายเปียบะเหี่ยมมะพร้าวกะโล6มะกะโล6แปะกุเนี่ยทางพวกนี้แปะกุในฝ้ายมะกะโล1000แล้วนี่ทางที่มือถ้าแปะกุด้านนี้มะกะโลมันแล้วมันมีมะกะโล1000 1000กะละกะโลกะละกะโลมันเตี้ย1 2 3ปีเดียวโอเคเทดีดีดีเทียนมันต่อยมันมันท้อนมันท้อนเทียนที่เทียนที่บ้านตามะพร้าวเลยมะพร้าวเจียงมะพร้าวปลายกะลากะโลกะลากะโลอ่ะประมวยข้ามตอบเยอะเชียงไงคุณแทบแกนดับตอบเยอะมะไผ่มวยไผ่มวยเดียวว้าวมะไผ่มวยเดียวใจเงียบนั่งไงเล่นจำยันเลยนะโอ้แต่เปียงแม่นเนี่ยโอ้ I really hate แต่เปียงทมคลันอัดการเปล่าตะไคร้กุบปอดดูกระดามใบดูกระดามใบมันกระดามซอลฮ่องกงแต่ยังจังได้นะภาษากระมุนฮ่องกงน้อมโจ้แล้วอ๋อเกมเหมือนทำ made in ฮ่องกงเนี่ย product นี่คือขนมกงขนมโคชตลองไอ้เขาตลองจีนจีจีนปลาหอกซิมเรียบปลาหอกซิมเรียบ product of Thailand I know ปลาหอกซิมเรียบ Thailand ปลาหอกไทยเองปลาหอกไทยเก่า product of Thailand but it's not made in Thailand อ๋อ Thailand ก็นวมโจตามไทยเยอะโอเคไทยเนี่ยติงยมมิตรยลยลยลอู้นมปองนมปังอันนั้นงุ้ยมันดันสัญญานมปังอะไรอะไร not my favorite not my favorite อู้ตักโดงโคโคนัทจูส frozen how you drink it ตุกละหัวตอเบียร์เลี้ยงโอเคปังไอ้มันนั่งอ่ะเฮ้ยเราตักกี่พลายไงอู้ดมสุกนอระบักกระป้องเนี่ยต่างหากนี่โอ้ประดับกอดดงกระบัดแก่ไทยไทยไทยนังไม่มาช่วยเลยระบักแถมระบักอ่อนเป็นนังไม่มาช่วยละอองมาช่วยมากระป้องไทยอะไรเป็นจูสบายอะไรมาดันเนี่ยปูเมียนอ่ะนั่นนังเมียนมาดันนั่นเลยเมียนอามาดันแถมน่ะบําไปมาประการนาเว้ยខ្ញុំនៅម្ពិញព្រូម្ពិញបាទមកលេងឯពូបាទចាំមិនថា surprise នៅនឹងមានអោបរបស់ខ្មែរមានគឺខ្មែរណាបាទម៉ែយើងនៅនេះច្រើនតាហើយមកលេងបានអាទិត្យអាបាទទឹកពូមើលទឹកទេមកបាទ10ថ្ងៃណាថ្ងៃ10ថ្ងៃ10ថ្ងៃមកតិចណាស់10ថ្ងៃចូលកាងារនៅចៅមិនបានលៀនអំទូកមកលេងអូតើវិញតាន់អំទូកអត់អំទូកហើយអំទូកហើយបន្តទៅឈប់ណោះអំទូកមកលេងហើយនេះនេះគេអេវថាយគេគឺអញ្ចឹងគេដាក់ខាងក្រោមហ្នឹងមកស្រួលយើងហែកយកហែកយកហ្មងហ្នឹងហើយបែរដូចស្រុកយើងយើងចែកกระดาษម្ដងមួយម្ដងហ្នឹងហើយគេដាក់អញ្ចឹងមកគេហែកយកមួយមួយវាអត់ខាតវាអត់សូវខាតបាទអូខេពូបាយបាយអូខេបាយអាឥឡូវយើងទៅហើយគាត់នាំខ្ញុំមកឲ្យដឹងថានៅហ្នឹងក៏គេមានCambodia community របស់គេដែរគេមានចូលឆ្នាំខ្មែរគេមានប៉ុនកឋិនគេមានប៉ុនអីនៅហ្នឹងដែរអញ្ចឹងណានៅហាងខ្មែរមួយទៀតហ្នឹងឃើញទេ A few inches later is charger របស់ឡានអ្នកទាំងអស់គ្នា so nice and doubt ហ្នឹងណាអូ living room is upstairs hi Who's that? Oh, she's so cute. Hi, Max. Hi, Max. Hi, Max. Oh my God. Hi. Hi.
tiếc để quạt này nè. Rồi ấy để nhóm trang màn này. Alexa, lights off. Ooh, it's work. Alexa, lights on. Oh my god, just my dream house. Hello, Poo. Ôm cho lắm, Poo. So bài chất bê kiểu like. Mà nỉ nhóm khơi ấy để nhóm trang màn nó sọc mai trần. Ok, chăng là lấy dương đằng tư bào view nắng hay bào view nó. Ôi, nhóm xa anh này, nó không cầm ra nữa. Nhóm xa đặt. Xa. Xa, ok. Chăng kia. Ok, hả, đây là like fan kia bài. Okay, nè đào này tập bị dương tới đào Bellevue nâng dương có bán đào shopping mơ Microsoft Store mơ ấy chẳng nè tại sao camera nhóm mắt mò chẳng tới nhóm gọt bán record tập thiệt đây. Yeah, chẳng vlog nâng chọp thầm nâng ấy ọc con nè đào này mình tên là bán tâm nâng test nào video nâng tăng bị đam rồi hốt đào chọp hay bật sân dương minh cũng phong khó chung thằng này xong khăn tay là pay to phong hay bật sân chú chất complex like hay share bật lên mới phong nâng ấy bật mục dũ nâng nhóm ọt complex phép nhóm được kênh nha tại nhóm chọp phải ra nhóm nhạc này đó nè. Yes, chúc nên video có thiết bật sân ý chăng mơ bật to tiết ai click kháng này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  mơ bật to tiết bàn. Yes, cũng thích liệt cảm ơn các bạn không phong. Chúc nên video khỏi. Bye.